កាពីម្សិលមិញទៅលេងបាល់ទាត់ជាមួយបងវ័យចាស់គាត់ប្រកែកគ្នារឿងថាបារាំងឡើងហើយអេស្ប៉ាញឡើងហើយឡើងទៅវគ្គដាច់ព្រាត់ហើយពីរក្រុមនេះម្នាក់ទៅស្រឡាញ់បារាំងម្នាក់ស្រឡាញ់អេស្ប៉ាញមិនហ៊ានថាមិនដែរបានតែមកស្ដាប់ពួកគាត់ប៉ុន្តែអាចថាជាការចែកម្លែកព័ត៌មានខ្លះអាចថាធីបខ្លះបងប្អូនយកទៅពិចារណាណាក្រុមទាំងពីររាប់ថាជាក្រុមខ្លាំងដូចគ្នាលេខ2និងលេខ3បច្ចុប្បន្ននេះអេស្ប៉ាញគេហក់មកលេខ2បារាំងមកលេខ3ហើយនៅក្នុង FIFA ranking ណាហើយមួយទៀតបារាំងគឺជាក្រុមដែលឈ្នះពានរង្វាន់ជើងឯកបាទ FIFA World Cup នេះឆ្នាំ2018អេស្ប៉ាញក៏គេឈ្នះថ្មីដែរ2010ហើយក្រុមទាំងពីរបើយើងនិយាយពីការប្រកួតនៅក្នុងពានរង្វាន់ផ្សេងជួបគ្នាចុងក្រោយនៅឯ UEFA Nation League ពានរង្វាន់បាទនៅឯតំបន់អឺរ៉ុបណាអេស្ប៉ាញគេឈ្នះបារាំងនោះ4ទល់នឹង5អេស្ប៉ាញមាន5គ្រាប់បារាំងមានតែ4គ្រាប់ទេប៉ុន្តែក្រុមនេះលេងប៉ះគ្នាហូបគ្នាច្រើនបាទកាលពីឆ្នាំ2025សម្រាប់កីឡាករវិញខ្ញុំគិតថាក្រុមទាំងពីរនេះមានកីឡាករល្អដូចគ្នាបងប្អូនស្គាល់ហើយកីឡាករដែលឆ្នើមរបស់ក្រុមជម្រើសជាតិទាំងពីរប៉ុន្តែបើយើងមើលអំពីទម្រង់លេងនៅក្នុងការរៀបចំវិញណាលោក Didier Deschamps គាត់លេងបែបទម្រង់គេហៅថា4-2-3-1បាទ4-2-3-1របស់គាត់ហ្នឹងបើយើងរាប់ពីខាងក្រោមមកក្រុមជម្រើសជាតិបារាំងមានកីឡាករល្អច្រើនណាដូចជាអ្នកចាំទី Magnan ណាប្រហែលជាមិនផ្លាស់ប្ដូរទេខ្សែការពាររបស់ក្រុមជម្រើសជាតិបារាំងមានដូចជា Upamecano ណាWilliam Saliba របស់ Arsenal ឯជាដើមហើយខ្សែការពារស្ដាំរបស់បារាំង Jules Koundé បាទល្អណាស់បូករួមជាមួយនឹង Digne របស់នៅ Fulham អញ្ចឹងបើរាប់ពីអ្នកចាំទីរបស់ AC Milan ខ្សែការពារ4រូបដែលខ្ញុំជម្រាបជូនអំបញ្ញមិញគឺថាបារាំងគេមកពេញសាច់ហើយខ្សែបម្រើការពារ2មានកូណេបាទជាមួយនឹងកីឡាករ Rabiot ពីនេះល្អបាទយើងនិយាយថាល្អហើយបាទគាត់បង្ហាញទម្រង់លេងបានច្បាស់លាស់និងល្អហើយការពារទាំងការបញ្ជូនបាល់ក៏ល្អដូចគ្នាដែរខ្សែបម្រើប្រយុទ្ធ3បងប្អូនស្គាល់ Ousmane Dembélé ណាមានកីឡាករ Desiré Doué ហើយនឹងមួយរូបទៀតគឺកីឡាករ Olise បាទ3រូបនេះខ្សែបម្រើប្រយុទ្ធកប់សេរីហើយខ្សែប្រយុទ្ធKylian Mbappé រាប់ថាជាខ្សែប្រយុទ្ធប្រអប់មួយដ៏ឆ្នើមហើយបារាំងបើប៉ះអេស្ប៉ាញលេងទម្រង់នេះដាក់កីឡាករបែបនេះខ្ញុំគិតថាអេស្ប៉ាញមានភាគរយនៅក្នុងការគ្រប់គ្រងបាល់អាចនឹងច្រើនជាងបារាំងប៉ុន្តែបើយើងទៅមើលកីឡាកររបស់អេស្ប៉ាញវិញកីឡាកររបស់អេស្ប៉ាញខ្ញុំមិនហ៊ាននិយាយថាម៉េចទេបងប្អូនបើយើងមើលទៅណាអ្នកចាំទី Unai Simon ក៏ធ្វើបានល្អគួរសមក្នុងពេលបច្ចុប្បន្នប៉ុន្តែខ្ញុំបារម្ភរឿងខ្សែការពារ2រូបរបស់អេស្ប៉ាញទេបាទមានដូចជា Laporte បាទហើយនឹងកីឡាករ Kubasi គាត់ក្មេងមកវ័យ19ឆ្នាំខ្សែការពាររបស់ Barcelona ហើយការលេងប្រកួតចុងក្រោយនេះក៏គាត់ផ្លាត់ចាញ់ដែរសំទោសក៏គាត់ផ្លាត់ធ្វើឲ្យសុបជោទីច្រើនដែរបាទសម្រាប់អេស្ប៉ាញណាអញ្ចឹងបើយើងរាប់ពីខ្សែការពារឆ្វេងស្ដាំរបស់អេស្ប៉ាញល្អបាទប៉ូរ៉ូបាទជាមួយនឹងកីឡាករ Marco Cucurella នេះឡើងចុះល្អខ្សែបម្រើ Pedri ជាមួយនឹង Rodri ក៏យើងឃើញថាពួកគាត់ក៏ជាកីឡាករដ៏ឆ្នើមដែរកំពុងតែល្អដែរហើយបើខាងលើមាន Yamal បាទ Yamal ជាមួយនឹង Baena របស់ Atletico Madrid បូករួមជាមួយនឹង Olmo របស់ Barcelona ហើយខ្សែប្រយុទ្ធមាន Oyarzabal បើយើងគិតទៅអេស្ប៉ាញខ្ញុំបារម្ភរឿងខ្សែការពារកណ្ដាលបន្តិច Laporte គាត់វ័យរៀងជ្រេហើយ Kubasi គាត់រៀងក្មេងពេកខ្សែប្រយុទ្ធ Yamal ប្រកួតមុនក៏ធ្វើបានល្អទេបាទមើលទៅណាហើយ Oyarzabal ក៏ថ្ងៃខ្លះល្អថ្ងៃខ្លះមិនល្អគេមកទឹកមកត្រូវដែរអញ្ចឹងសម្រាប់ការប្រកួតរវាងក្រុមទាំងពីរខ្ញុំគិតថាអេស្ប៉ាញមានភាគរយក្នុងការគ្រប់គ្រងច្រើនជាងប៉ុន្តែបើចប់ការប្រកួតខ្ញុំគិតថាគូនេះលេងអត់ដល់វគ្គថែមម៉ោងហើយនឹងឬក៏ដល់វគ្គពេលឡងទីទេនេះជាការយល់ឃើញរបស់ខ្ញុំណាបងប្អូនយើងចែករំលែកខ្លះខ្ញុំគិតថាបើសិនបើបារាំងដែលព្យាយាមការពារច្រើនជាងហើយអេស្ប៉ាញគេព្យាយាមក្នុងការសម្រុកហើយប្រយ័ត្នតែសម្រុកអត់ចូលណាបារាំងមកវិញលឿនណាស់ខាងលើមាន Olise មាន Doué មាន Dembélé មាន Kylian Mbappé ហ្នឹងសិតសឹងតែជាខ្សែបម្រើនិងខ្សែបម្រើប្រយុទ្ធល្អហើយលឿនប្រយ័ត្នប្រយែងមែនតើ
ជាការយល់ឃើញរបស់ខ្ញុំទេបងប្អូនហើយវីដេអូនេះវែងបន្តិចប៉ុន្តែចង់ឲ្យបងប្អូនបានដឹងនិងបានជ្រាបណាជាការយល់ឃើញរបស់ខ្ញុំទេណាការជួបគ្នាកន្លងទៅបារាំងឈ្នះតិចជាងអេស្ប៉ាញក៏ពិតមែនប៉ុន្តែក្នុងការប្រកួតព្រឹត្តិការណ៍ FIFA World Cup នៅឆ្នាំនេះខ្ញុំគិតថាបារាំងអាចនឹងធ្វើបានល្អជាងអេស្ប៉ាញត្រឡប់ថយក្រោយទី10ប្រកួតចុងក្រោយដែលគេជួបគ្នាបាទជំរាបជូនបងប្អូនតិចបារាំងឈ្នះអេស្ប៉ាញបានតែ3ដងទេអេស្ប៉ាញឈ្នះរហូតដល់6ដងហើយនឹងស្មើគ្នាម្ដងដែរបាទចឹង10នេះ10ប្រកួតជួបគ្នាចុងក្រោយសម្រាប់អារម្មណ៍របស់ខ្ញុំទេខ្ញុំគិតថាគូនេះលេងដល់វគ្គថែមម៉ោងឯងបងប្អូនបាទត្រឹម90នាទីអាចថាបារាំងមាន2គ្រាប់ចុះបាទសម្រាប់ខ្ញុំជាការយកឃើញបារាំងមាន2គ្រាប់ហើយអេស្ប៉ាញឈាមបុកដែរតែបុកមិនចូលទេបាទខ្ញុំគិតថាអេស្ប៉ាញប្រហែលមិនមានគ្រាប់ទេបងប្អូនចឹងចប់ការប្រកួតខ្ញុំទូទាយថាបារាំង2អេស្ប៉ាញ0បងប្អូនយកឃើញមិនដែរយកឃើញដូចខ្ញុំអត់